ខ្មែរជាពូជសាមួយដែលមានប្រវត្តិយូរលង់មានមរតកប្រវត្តិសាស្ត្រជាច្រើនរាប់មិនអស់ជាមួយនោះក្បាច់គុនជាច្រើនបានបន្សល់ទុករហូតមកដល់សពថ្ងៃសម្រាប់ឲ្យកូនខ្មែរជំនាន់ក្រោយៗបានស្គាល់និងបន្តការហាត់រៀនដូចជាក្បាច់គុនរបស់កតោជាដើមដើម្បីជាច្បាស់ពីបញ្ហានេះសូមអញ្ជើញទស្សនាបទយូហ្គាដោយតទៅខ្មែរជាពូជសាមួយដែលមានប្រវត្តិយូរលង់មានមរតកប្រវត្តិសាស្ត្រមានតម្លៃជាច្រើនរាប់មិនអស់ ជាមួយនោះមរតកជាក្បាច់គុនយ៉ាងច្រើនបបសតទុករហូតមកដល់សពថ្ងៃសម្រាប់ឲ្យកូនខ្មែរជំនាន់ក្រោយៗបានស្គាល់និងបន្តការហាត់រៀនដូចជាក្បាច់គុនរបស់កតោជាដើម ខ្ញុំ ចែកនៅក្នុងភូមិពេញហើយមានចំណាប់អារម្មណ៍មកហាត់បកតោនេះពីព្រោះអីក្បាច់គុនបកតោជាក្បាច់គុនរបស់ខ្មែរតាំងពីបុរាណតាំងពីជំនាន់កហើយខ្ញុំជាកូនខ្មែរមករូបខ្ញុំក៏ស្រឡាញ់ដែរហើយខ្ញុំសំខាន់បំផុតគឺចង់ថែរក្សាវប្បធម៌ខ្លួនឯងឲ្យបានគង់វង្សយូរអង្វែងទៀតហើយបើសិនជាបរទេសគេឃើញហើយគេយកទៅថែរក្សាជំនួសយើង ខ្ញុំក៏ថាខ្ញុំជាកូនខ្មែរមួយរូបខ្ញុំមានតួនាទីថែរក្សាវប្បធម៌សម្បត្តិវប្បធម៌ដែលជាបុព្វបុរសយើងបានបន្សល់ទុកពីមុនមកខ្ញុំក៏ថាខ្ញុំសប្បាយចិត្តណាស់ដែលបានស្គាល់ក្បាច់គុននេះដែលបានជាក្បាច់គុននេះយោងតាមការឲ្យដឹងពីលោកសានកឹមសៀនប្រធានសហព័ន្ធកីឡារបស់កតោកម្ពុជាមានប្រសាសន៍ថាយើងមានក្បាច់គុនតាំងពីយើងកកើតទឹកដីរបស់ខ្មែរគឺជំនាន់ខ្មែរមុនហើយជំនាន់នោះគេហៅថាខមយុទ្ធ ដើម្បីឲ្យកូនចៅជំនាន់ក្រោយបានស្គាល់ដោយបុព្វបុរសខ្មែរបានយកក្បាច់គុនទាំងនោះទៅចារឹកលើជញ្ជាំងប្រាសាទនានាដូចជានៅប្រាសាទបាយ័នប្រាសាទសំរ៉ែនិងប្រាសាទអង្គរវត្តជាដើមឡាក់តែមនុស្សចេះរាប់ពាន់ឆ្នាំមកហើយបានអាចឆ្លាក់ចូលទៅក្នុងប្រាសាទនឹងបានបើមិនទាន់ចេះទៅឆ្លាក់អ្មេចកើតបើអត់ទាន់រៀនផងនោះដូច្នេះនេះហើយសបញ្ជាក់ថាឯកសាររបស់ខ្មែរពិតនៅក្នុងប្រាសាទទាំងអស់ លោកសានកឹមសៀនបានបន្ថែមទីថាក្បាច់គុនបុរាណរបស់ខ្មែរក៏មានជាប់ទាក់ទងជាមួយនឹងព្រហ្មញ្ញសាសនាផងដែរការលើកឡើងបែបនេះដោយលោកបានឃើញព្រះនរាយណ៍និងព្រះវិស្ណុនៅលើដៃសុទ្ធតែមានកាន់លំពេងកងចក្រដាវជាច្រើនយើងនិយាយមួយតអ្វីខ្លីមកទៀតគឺរឿងបរិយាបលៈមានធ្នូមានស្នាមមានបាញ់គ្នាមានជិះសេះមានវាយគ្នា រហូតមានតបហនុមានតបស្វាតើឯងខ្ញុំថាក្បាច់គុនសັດនោះឯងដូច្នេះវាមានតាំងពីជំនាន់ព្រះមកម៉េះបានបន្សល់ទុកតពូជមកយើងមកដល់សប្តាហ៍នេះយើងមានឯកសារនៅប្រាសាទទាំងអស់សអឲ្យឃើញថាយើងនឹងហើយជាអ្នកម្ចាស់ក្បាច់គុនរបស់ក្បាច់គុនបុរាណខ្មែរនេះ ភាពល្បីល្បាញនិងខ្ទេចខ្ទីពីក្បាច់គុនបុរាណរបស់ខ្មែរបានឃ្លាតឆ្ងាយពីប្រជាពលរដ្ឋខ្មែរដោយសារតែខ្មែរមានសង្គ្រាមផងនិងមិនបានយកចិត្តទុកដាក់ផងទើបធ្វើឲ្យក្បាច់គុនរបស់ខ្មែរមួយចំនួនត្រូវប្រទេសជិតខាងគេយកធ្វើជារបស់គេដូចជាបុកសិញឬប្រដាល់សេរីជាដើមលើសពីនេះទៅទៀតគេបានដាក់បញ្ចូលជាបេតិកភណ្ឌពិភពលោកថែមទៀតផង ដល់ពេលមួយហើយដែលយើងមានសុខសន្តិភាពយើងមានឱកាសដើម្បីធ្វើការអភិវឌ្ឍនិងអភិរក្សគ្រប់ជ្រុងជ្រោយទាំងអស់ទាំងពីកីឡារហូតដល់វិស័យផ្សេងៗទៀតដោយឡែកតែក្បាច់គុនបុរាណខ្មែរឬក៏ពាក់ព័ន្ធជាមួយនឹងការរក្សានិងអភិរក្សក្បាច់របស់កតោនេះនៅឆ្នាំ2008នេះគឺសហភាពកីឡាយុទ្ធសិល្ប៍ពិភពលោកនៅកូរ៉េបានទទួលស្គាល់ កីឡារបស់កតោយើងគឺជាគេហៅថាជាសម្បត្តិអរូបីមួយជាសម្បត្តិអរូបីមួយដែលគេបំរុងនិងបញ្ចូលទៅក្នុងអង្គការយូណេស្កូលោកវ៉ាចំរើនបានបន្តទៀតថាពាក្យថារបស់កតោមួយម៉ាត់គឺជាបណ្ដុំក្បាច់គុនទាំងអស់នៅក្នុងនិងមានតាំងពីប្រដាល់សេរីចំបាប់គុនដៅគុនដំបងគុនខែលគុនក្រមានិងគុនរំពាត់ជាដើមឡាក់ទាំងអស់នឹងបញ្ចូលគ្នានឹងគេហៅខ្មែរយើងពីដើមហៅបុកតោ
បាទយើងថ្មៃយើងអត់យើងអត់ហៅមួយមួយទេគេហៅតែបកតោក្នុងហ្នឹងសំខាន់មួយទៀតគឺមានគុណចម្បាប់គេហៅគុណចម្បាប់បានន័យថាការចម្បាប់គ្នាចម្បាប់បុរាណហ្នឹងយើងមានមូលដ្ឋានប្រវត្តិសាស្ត្ររឹងមាំដែលអញ្ចឹងការអភិរក្សនិងអភិវឌ្ឍរបស់យើងស្ថិតនៅលើផ្លូវមួយដែលល្អស្ថិតនៅលើផ្លូវមួយដែលជ្រោមជ្រែងឲ្យជាតិរបស់យើងរឹង តើក្បាច់គុនរបស់កតោនេះក្រុមអ្នកយើងព័ត៌មានកម្មវិធីសមត្ថៈរបស់ទូរទស្សន៍ជាតិកម្ពុជាបានស្នើសុំទៅក្រសួងអប់រំយុវជននិងកីឡាក៏ដូចជាក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បីបកស្រាយបំភ្លឺពីសារៈសំខាន់នៃក្បាច់គុនរបស់កតោក៏ដូចជាការថែរក្សានិងអភិរក្សទៅថ្ងៃអនាគតផងដែរប៉ុន្តែដោយពេលវេលាមិនគ្រប់គ្រាន់ធ្វើឲ្យការស្នើសុំត្រូវអាក់ខាន យោងតាមប្រសាសន៍របស់លោកសានគឹមសៀនប្រធានសហព័ន្ធកីឡាល្បុក្កតោកម្ពុជាបានបញ្ជាក់ថាដើម្បីរក្សានឹងការពារក្បាច់គុនល្បុក្កតោឲ្យបានឋិតថេរគង់វង្សទៅថ្ងៃអនាគតនិងឲ្យកូនខ្មែរចេះនៅស្គាល់ក្បាច់គុននេះមានតែការបញ្ចូលទៅក្នុងកម្មវិធីសិក្សារបស់ក្រសួងអប់រំយុវជននិងកីឡា